ប្បាយដោយសារតែជាថ្ងៃចុងបញ្ចប់នៃនិស្សិតទាំងអស់ដែលទន្ទឹងរង់ចាំហើយឥឡូវនេះក៏បានមកដល់ទោះបានបទពិសោធន៍ជួយច្រើនមិនថាជីវិតក្នុងការរស់នៅក៏ដូចជាបទពិសោធន៍ពីការទូមានរបស់លោកគ្រូអ្នកគ្រូនៅសាកលវិទ្យាល័យដូចគ្នាជាគ្រប់គ្រងការសិក្សារយៈពេល4ឆ្នាំទទួលបានបទពិសោធន៍ច្រើនបងទី1ទទួលបានចំណេះដឹងថ្មីៗក៏ដូចជាខ្ញុំយល់ច្បាស់ពីជំនាញដែលខ្ញុំរៀនតោះគឺគណនេយ្យសិស្សប្អូនដែលមានបំណងចង់មករៀននៅសាកលវិទ្យាល័យជាគ្រប់គ្រងនេះខ្ញុំចង់ផ្ដាំឲ្យគាត់ថាសាលាគឺល្អយកចិត្តទុកដាក់ទាំងការបង្រៀនក៏ដូចជាប្អូនឆ្លងជំនាញអីគឺសាលាមានតម្រូវការសម្រាប់ប្អូនទាំងអស់សบายចិត្តហើយពេលមុនប្រឡងរឿងអត់ភ័យអត់អីតែដល់ពេលដែលប្រឡងចាប់ដល់ម៉ោងចុងក្រោយមានអារម្មណ៍ថារឿងក្តុកក្តួលហើយកលេចមើលទស្សនភាពជុំវិញនៅក្នុងថ្នាក់ទៅមានអារម្មណ៍ថារឿងសំណោះសំណោះហូចចិត្តបែកគ្នាបានទទួលបានចំណេះដឹងទាំងជំនាញដែលយើងរៀនទាំង soft skill នៅក្នុងសង្គមរបស់យើងហើយក៏បានជួបនៅលោកគ្រូអ្នកគ្រូដែលគាត់មានទឹកចិត្តល្អបរិញ្ញាគាត់បើកចំហហើយក៏បានជួបនៅមិត្តភ័ក្តិថ្មីថ្មីហើយរាប់អានគ្នាដូចបងប្អូនចឹងការងារដែលគ្រូដាក់ឲ្យទាំងការងារសាលាដែលយើងអាសាចង់ធ្វើស្ម័គ្រចិត្តឬក៏អីហ្នឹងគឺបានផ្ដល់បទពិសោធន៍ខ្ញុំច្រើនហ្មងព្រោះខ្ញុំទៅពេលទី12ចាញ់មកអត់មានចាក់អីទាំងអស់តែតទៅពេលចាប់ដើមចូលឆ្នាំទី1រហូតដល់ឆ្នាំទី4នេះខ្ញុំឃើញថាខ្លួនឯងអភិវឌ្ឍច្រើនខ្ញុំចាស់យល់ដឹងថាខ្ញុំបន្ទាប់ពីចប់តែខ្ញុំគួរទៅធ្វើអីបន្តខ្ញុំត្រូវធ្វើបែបម៉េចខ្លះហើយយំខ្ញុំអាចថាផ្លាស់ប្ដូរខ្លួនឯងច្រើនខ្លាំងចង់អរគុណទៅដល់លោកគ្រូអ្នកគ្រូដែលបានបង្រៀនពួកខ្ញុំទាំងយកចិត្តទុកដាក់ហើយមានពេលខ្លះរៀងជាផងអីផងមិនតែក៏អរគុណទៅដល់លោកគ្រូអ្នកគ្រូដែលគាត់ខិតខំប្រឹងប្រែងបង្រៀនដល់ពួកខ្ញុំ